ពីនិតឲ្យបានល្អិតល្អន់ប៉ាន់ស្មានឲ្យបានតិចអាជីវកម្មអ្នកនឹងកាន់តែជោគជ័យបើអ្នកមានសំណួរកាន់តែច្រើនហើយប៉ាន់ស្មានកាន់តែតិចម៉ាលីណាតែងតែចូលចិត្តដុតនំនិងជួយម្ដាយនាងនៅក្នុងហាងនំប៉័ងនាងប្រើប្រាក់ដែលរកបានពីការធ្វើការក្រៅម៉ោងនៅហាងដើម្បីបង់ថ្លៃសាលាប៉ុន្តែម៉ាលីណានៅតែរកប្រាក់មិនគ្រប់គ្រាន់បង់ថ្លៃសាលាពេញដែរថ្ងៃមួយមិត្តម្នាក់របស់ម៉ាលីណាបានមកដល់ហាងសួររកទិញនំអាពាហ៍ពិពាហ៍ស្រីយូល្បីថាពូកែខាងធ្វើនំផ្សេងៗប៉ុន្តែគាត់មិនដែលធ្វើនំអាពាហ៍ពិពាហ៍នោះទេម៉ាលីណាគិតថានេះជាឱកាសល្អដើម្បីពង្រីកហាងម្ដាយនាងនិងរកប្រាក់ចំណូលបន្ថែមម៉ាលីណាបានសួរមិត្តនាងថាចង់ដាក់អ្វីនៅលើនំអាពាហ៍ពិពាហ៍នោះមិត្តនាងគ្មានគំនិតអ្វីសោះមិត្តនាងប្រាប់ម៉ាលីណាថានាងទុកចិត្តលើម៉ាលីណាដឹងអ្វីដែលនាងចង់បាននាងគ្រាន់តែប្រាប់ថានាងចង់បាននំដែលមានពីរពណ៌ម៉ាលីណាមិនបានសរសេរអ្វីដែលមិត្តនាងចង់បានទេហើយទុកចិត្តថានាងចាំបានទាំងអស់ក្រោយមកម៉ាលីណាប្រាប់ម្ដាយនាងពីនំអាពាហ៍ពិពាហ៍នោះស្រីយូបានជួយម៉ាលីណាធ្វើហើយតុបតែងនំអាពាហ៍ពិពាហ៍នោះអាណាគិតថានាងយល់ច្បាស់ពីប្រភេទនំដែលមិត្តនាងចង់បានកាលដល់ពេលដែលត្រូវដាក់ពណ៌ម៉ាលីណាពុំចាំអ្វីច្បាស់ទេព្រោះនាងមិនបានសរសេរទុកឡើយប៉ុន្តែនាងប្រើពណ៌ដែលនាងគិតថាល្អថ្ងៃអាពាហ៍ពិពាហ៍បានមកដល់ម៉ាលីណានិងម្ដាយនាងធ្វើការដឹកជញ្ជូននំនោះមិត្តរបស់នាងបានខកចិត្តម៉ាលីណាបានមើលជុំវិញនំហើយឃើញថាមានទំហំតូចពេកវាមិនគ្រប់គ្រាន់សម្រាប់ភ្ញៀវទាំងអស់ដែលមកចូលរួមទេមិត្តរបស់ម៉ាលីណាប្រាប់ថានាងប្រើពណ៌ខុសហើយនាងមិនចូលចិត្តម៉ូដនេះទេម៉ាលីណាពិបាកចិត្តស្រីយូខ្មាស់អៀនម៉ាលីណាគួរតែបានសួរសំណួរជាក់លាក់ដើម្បីដឹងពីអ្វីដែលមិត្តនាងចង់បានម៉ាលីណាទទួលស្គាល់ថានាងគួរតែសរសេរទុកនាងគួរតែមានសំណួរល្អៗនិងមិនគួរស្មានថានាងដឹងអ្វីដែលមិត្តនាងចង់បានឡើយស្រីយូប្រាប់មិត្តម៉ាលីណាថានាងមិនគិតប្រាក់លើនំនោះទេព្រោះនេះជាកំហុសរបស់ពួកគេមិត្តរបស់ម៉ាលីណាបានប្រើនំនោះក្នុងអាពាហ៍ពិពាហ៍របស់នាងស្រីយូប្រាប់ម៉ាលីណាថានាងត្រូវធ្វើការលួសតម្លៃអាពាហ៍ស្រីយូប្រាប់ម៉ាលីណាថានាងត្រូវធ្វើការលួសតម្លៃនំអាពាហ៍ពិពាហ៍នោះយប់នោះម៉ាលីណាបានជួយម្ដាយនាងសរសេរសេចក្តីលម្អិតនៃការកម្មង់ពួកគេនឹងប្រើវាសម្រាប់ការកម្មង់នៅថ្ងៃមុខពួកគេសួរសំណួរជាក់លាក់និងមិនប៉ាន់ស្មានទៀតទេពិនិត្យឲ្យបានល្អិតល្អន់ប៉ាន់ស្មានឲ្យបានតិចអាជីវកម្មអ្នកកាន់តែជោគជ័យបើអ្នកមានសំណួរកាន់តែច្រើនហើយប៉ាន់ស្មានកាន់តែតិច